សួស្តីបងប្អូនដែលនៅក្នុងបណ្ដាញសង្គមYouTube ទាំងអស់ថ្ងៃនេះខ្ញុំបានរៀបចំពុម្ពមួយគឺពុម្ពយ័ន្តខ្លាញីឈ្មោលបាទហើយសម្រាប់យ័ន្តនេះដែរគឺយើងប្រើទៅខាងមហាអំណាចរឹតចេស្តាខ្លាំងពូកែនិងឲ្យគេអាណិតស្រឡាញ់និងការពារអំពើធ្មប់អាបផ្សេងហើយសម្រាប់ការយ័ន្តនេះដែរគឺខ្ញុំបានរៀបចំពុម្ពធ្វើឲ្យអក្សរវាស្អាតនិងឃើញច្បាស់សម្រាប់ដែលបងប្អូនជាងសាក់យើងយកទៅសាក់បន្តហើយម្យ៉ាងវិញទៀតគឺយ័ន្តខ្លាញីឈ្មោលនេះគឺប្រើបានច្រើនយ៉ាងប្រើទៅលើការពារអំពើមុនខ្មៅនិងព្រាយបិសាចផ្សេងអរិយអ្នកតាมันអាចមកចូលចិត្តយើងបាននឹងស្នេហ៍រកស៊ីនឹងការពារមុនខ្មៅទាំងឡាយហើយសម្រាប់យ័ន្តនេះគឺខ្ញុំរៀបចំពុម្ពឡើងដោយផ្ចិតផ្ចង់ធ្វើមួយគឺដើម្បីឲ្យអក្សរស្អាតមើលទៅរស់រវើកជារបស់ខ្មែរពិតហើយបើបងប្អូនពេញចិត្តនៅស្នាដៃរបស់ខ្ញុំដែលគូសអក្សរឲ្យស្អាតឡើងវិញនេះបើបងប្អូនពេញចិត្តសូមជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីឲ្យគ្រប់គោលការណ៍របស់នៃការ YouTube ហើយយ័ន្តនីមួយគឺខ្ញុំធ្វើឡើងវិញហើយប្រភេទសិតតែជាយ័ន្តរបស់ខ្មែរយើងយ័ន្តបុរាណហើយបើសិនជាមានចន្លោះខ្វះខាតត្រង់កន្លែងណាសូមបងប្អូនជួយ comment ប្រាប់ដើម្បីឲ្យខ្ញុំកែតម្រូវឡើងវិញចឹងណាបងប្អូនហើយម្យ៉ាងវិញទៀតខ្ញុំសូមអធិស្ឋានដល់ដំណាក់ដល់គ្រូទាំងអស់ដែលនៅស្រុកខ្មែរយើងដែលគាត់ចេះគេថាបាលីមុនអាគមគេថាហ្នឹងបើសិនជាពួកគាត់បានឃើញហើយមានចន្លោះខ្វះខាតត្រង់ណាសូមជួយកែតម្រូវជួយប្រាប់ជួយស្ថាបនាឲ្យវាល្អឡើងវិញផងព្រោះអីពីព្រោះខ្ញុំមិនបានសិក្សារៀនសូត្រអំពីអក្សរយ័ន្តមុនបាលីគេថារបស់ខ្មែរយើងប៉ុន្មាននោះទេនេះដោយសារតែខ្ញុំឃើញជាពុម្ពយ័ន្តនេះអក្សរមិនទាន់សូវស្អាតចឹងហើយក៏ខ្ញុំរចនាពុម្ពឡើងវិញដើម្បីឲ្យវាមានសោភ័ណភាពស្រស់ស្អាតហើយយ៉ាងណាវិញនោះយ័ន្តខ្លានេះដែរបើសិនជាការសាក់គឺនៅខាងក្រោយខ្នងគឺល្អក្រោយខ្នងគល់ចង្កេះគឺមើលទៅស័ក្តិសមកន្លែងហ្នឹងល្អជាងហើយក៏វាមានមើលទៅសមសួនមានឫទ្ធិអំណាចខ្លាំងពូកែប្រសិនបើបងប្អូនត្រូវការសាក់ឬក៏សាក់រូបសាក់យ័ន្តអីបងប្អូនអាចទំនាក់ទំនងមកខ្ញុំបានចាំខ្ញុំដាក់លេខទូរស័ព្ទនៅលើនឹងឲ្យហើយមានលេខទូរស័ព្ទហ្នឹងក៏មានជាលេខ Telegram ហើយនិង Facebook ផងដែរអាចសាកសួរពីតម្លៃសិនក៏បានហើយទីតាំងរបស់ខ្ញុំគឺនៅភ្នំពេញដែរបាទហើយបើសិនជាបងប្អូនពេញចិត្តនឹងការគូសយ័ន្តនិងពេញចិត្តអក្សររបស់ខ្ញុំបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីនិងយ័ន្តបុរាណយើងបន្តទៅទៀតដើម្បីជាកេរដំណែលរបស់កូនចៅជំនាន់ក្រោយឲ្យបានរក្សាទុកនិងជាងសាក់មួយចំនួនគាត់អាចយកទៅប្រើប្រាស់បានបាទសូមអរគុណ